និយាយទៅនេះនឹងការមកឯនេះណាត់គ្នាតាំងពីយូរណាត់ម៉ោង9ឥឡូវ9ជាងចិត្ត10ហើយតាន់មកដល់ទៀតអាយ៉ាមកដល់ហើយតានេះណាត់ម៉ោង9ហើយមកដល់ម៉ោង10ស្មានតែហត់ទៅផឹកកាហ្វេនៅស្រុកក្រៅឯតាយូរម៉េះ អូចុះអុយម៉ាក់ហ្នឹងញៀវច្រើនហើយសុទ្ធតែក្តាស់រាយទៀត ហើយសម័យហ្នឹងហើយនៅឲ្យម៉ាក់រាប់លុយទៀតមើលម៉ាក់ខ្ញុំមកលក់ដូរងាយស្រួលសឹងអីហ្នឹងដោយសារគាត់ប្រើ KHQR ធនាគារជីបម៉ង ហើយ KHQR មិនដូចតែគ្នា ខុសគ្នាដែរចាំស្ដាប់ឲ្យច្បាស់ហាទី1គឺចំណេញលើសពីការលក់ដូរនៅពេលដែលម៉ាក់គាត់ទទួលលុយពីការលក់ដូរតាម KHQR ធនាគារជីបម៉ងណាគឺទទួលបានអត្រាការប្រាក់រហូតទៅដល់3%ក្នុងមួយឆ្នាំនិយាយទៅចំណេញពីការលក់ដូរផងហើយចំណេញបានអត្រាការប្រាក់ប្រចាំឆ្នាំទៀតទី2គឺការទេប្រាក់ទំហំធំអត់អស់ថ្លៃសេវាមានន័យថានៅពេលដែលយើងត្រូវការទេទៅដៃគូបោះដុំឬក៏ដៃគូអាជីវកម្មក្នុងចំនួនទំហំច្រើនប៉ុណ្ណាក៏ដោយក៏អត់មានអស់ថ្លៃសេវាដែរតាម Chipmong Bank App នេះហើយអីដែលកាន់តែងាយស្រួលទៀតហ្នឹងណាគឺ QR តែមួយប៉ុន្តែ scan បានពីគ្រប់ធនាគារទាំងលុយរៀលនិងលុយដុល្លារនិយាយទៅគឺអត់ចាំបាច់សួរភ្ញៀវថាតើគាត់ប្រើធនាគារអីទេហើយក៏អត់ចាំបាច់ដាក់ QR ច្រើននៅមុខហាងញ៉ាំដែរ ចំណេញមួយហ្នឹងចាំទៅវិញប្រាប់ម៉ាក់បើប្រើភ្លាមកុំឲ្យបាក់រាប់លុយទៀត ហ្នឹងហើយចាំប្រាប់គាត់ទៅនិយាយរួមទៅបើងាយស្រួលហើយលឿនទៀតនេះ។